ខ្ញុំជួយលឿននៅនាងចុច តែចំណាយកូនបែរជាបបួលខ្ញុំទៅផឹកកាហ្វេទៅវិញកាលពីថ្ងៃទី16ខែសីហាលោកហ៊ុនសែននិយាយច្បាស់ណាស់ថាគាត់យកយន្តហោះមកដឹកខ្ញុំឲ្យទៅដឹកនាំចលនាមហាបដកម្មអហិង្សានៅប្រទេសកម្ពុជាគាត់សួរខ្ញុំទៅទៀតគាត់ថាហ៊ានឬអត់ខ្ញុំបានបញ្ជាក់ហើយថាខ្ញុំហ៊ានក៏ប៉ុន្តែម្សិលមិញថ្ងៃទី9កញ្ញាលោកហ៊ុនម៉ាណែតបែរជានិយាយជំនួសឪពុករបស់គាត់បបួលខ្ញុំ បាយជានិយាយជំនួសឪពុករបស់គាត់បបួលខ្ញុំទៅផឹកកាហ្វេទៅវិញមិនមែនរៀបចំយន្តហោះមកដឹកខ្ញុំទៅដឹកនាំចលនាមហាបដកម្មអហិង្សានៅក្នុងប្រទេសកម្ពុជាទេហើយដូច្នេះហើយទើបខ្ញុំកត់សម្គាល់ឃើញថាទាំងឪពុកទាំងកូននេះមានចរិតមិនថ្លៃថ្នូរដូចគ្នាក៏ប៉ុន្តែគ្រាន់តែមានរបៀបឆ្លើយខុសគ្នាចរិតមិនថ្លៃថ្នូរដូចគ្នានៅត្រង់ថាទាំង ទាំងកូនមិនហ៊ានប្រកួតប្រជែងដោយចំហដូចគ្នាចំណែកឯវិធីឆ្លើយខុសគ្នានៅត្រង់ថាឪពុកបើកមាត់ចំហប្រកាសគ្មានក្រែងរកឯងអ្នកណានៅពេលដែលគាត់បបួលខ្ញុំចំណែកឯកូនវិញនិយាយតិចៗបែបលាក់លៀមបង្កប់ដោយស្នៀតបបួលខ្ញុំទៅផឹកកាហ្វេខ្ញុំសូមបញ្ជាក់ថាខ្ញុំគ្មានបំណង ទៅផឹកកាហ្វេជាមួយលោកហ៊ុនម៉ាណែតទេសូមបញ្ជាក់ឲ្យច្បាស់បាទជូនលោកហ៊ុនម៉ាណែតទៅវិញថាលោកស្ដាប់សម្ដីរបស់ឪពុកលោកឡើងវិញគឺឪពុករបស់លោកជាអ្នកបបួលខ្ញុំឲ្យទៅដឹកនាំចលនាមហាបដកម្មអហិង្សានៅទីក្រុងភ្នំពេញហើយអត់ធ្វើអ្វីខ្ញុំទេថែមទាំងអះអាងថាយកយន្តហោះមកដឹកខ្ញុំទៀតផងម្ល៉េះហើយប្រសិន បាទលោកហ៊ុនសែនមានសេចក្តីថ្លៃថ្នូរតែបន្តិចហើយលោកហ៊ុនម៉ាណែតចេះរៀនអំពីប្រជាធិបតេយ្យថ្លៃថ្នូរតែបន្តិចពីសហរដ្ឋអាមេរិកគាត់អាចយល់បានអំពីការចេះគោរពការសន្យារបស់ខ្លួនយកជនហោះមកដឹកខ្ញុំទៅប្រទេសកម្ពុជាដើម្បីខ្ញុំអាចចូលរួមជាមួយយុវជនដឹកនាំចលនាមហាបដកម្មដើម្បីយុតិធម៌សង្គមបាទលោកដានៀលកញ្ញាជាទីមេត្រី ប្រជាពលរដ្ឋមួយចំនួនផ្ទុះកំហឹងកាន់តែខ្លាំងដោយសារតែមិនពេញចិត្តរឿងអាញាធរចាប់សកម្មជននយោបាយសកម្មជនសង្គមដាក់ពន្ធនាគារជាបន្តបន្ទាប់ពួកគាត់ចាត់ទុកថាការចាប់ខ្លួននេះថាជារឿងអយុត្តិធម៌ធ្វើបាបប្រជាពលរដ្ឋស្លូតត្រង់ដើម្បីបំបិទមាត់កុំឲ្យពួកគាត់រិះគន់រដ្ឋាភិបាលបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកវ៉ែនសមិតរាយការណ៍ជុំវិញព័ត៌មាននេះសកម្មជនការពារព្រៃឈើនៅខេត្តក្រចេះលោកហេងស្រស់ ថ្លែងនៅថ្ងៃទី9សីហាថាលោកឈឺចាប់យ៉ាងខ្លាំងនៅពេលឃើញអាជ្ញាធរចាប់លោកក្រុងឈុនក្នុងក្រុមអ្នកតវ៉ាគាំទ្រគាត់ដាក់គុកដោយអយុត្តិធម៌ប្រមាណ2សប្តាហ៍កន្លងមកនេះលោកបន្ថែមថាការចាប់ខ្លួននេះមិនបានផលចំណេញអ្វីដល់ជាតិឡើយផ្ទុយទៅវិញធ្វើឲ្យប្រជាពលរដ្ឋកាន់តែឈឺចាប់ព្រោះបាត់បង់សិទ្ធិសេរីភាពសម្ដែងមតិទាមទារឲ្យរដ្ឋាភិបាលដោះស្រាយពីទុកកង្វល់របស់ពួកគាត់ អានិជាការដែលគម្រាមកំហែងទៅដល់សកម្មជនដទៃទៀតចំពោះការដែលសកម្មជនដែលគាត់ធ្វើការពាក់ព័ន្ធទៅរឿងព្រំដែនសកម្មជនធ្វើការពាក់ព័ន្ធជាមួយនឹងបរិស្ថានសកម្មជនដែលធ្វើការពាក់ព័ន្ធជាមួយដីធ្លីសកម្មជនដែលធ្វើការពាក់ព័ន្ធជាមួយនឹងកម្មករវិជាការគម្រាមកំហែងទៅដល់សកម្មជននឹងនោះចំណែកក្រុមប្រជាពលរដ្ឋនៅខេត្តបន្ទាយមានជ័យនិងខេត្តព្រៃវែងវិញប្រាប់អាស៊ីសេរីថាលោករងឈុននិងមនុស្សមួយចំនួនទៀតដែលអាជ្ញា
ក្រុមពលរដ្ឋទាំងនេះបញ្ជាក់ទៀតថាអ្នកតាមដានស្ថានភាពក្នុងប្រទេសតែងតែប្រជុំគ្នារិះគន់រដ្ឋាភិបាលចំពោះការចាប់ខ្លួនពលរដ្ឋនៅតាមតុកាហ្វេពួកគាត់ព្រួយបារម្ភថាប្រសិនបើអាជ្ញាធរនៅតែបន្តចាប់មនុស្សដោយអយុត្តិធម៌បែបនេះទៀតនោះប្រជាពលរដ្ឋនឹងអាចតវ៉ាបណ្តេញលោកនាយករដ្ឋមន្ត្រីចុះចេញពីតំណែងនៅពេលខាងមុខ ពួកវាជួបបញ្ហាច្រើនរាល់ថ្ងៃគាត់អត់អាចទោះដូចមុខប៉ុន្តែរាល់ថ្ងៃឃើញហេតុការណ៍ចម្លែកបែបដូចថាពីមួយគាត់អត់ការងារហើយបញ្ហាបំណុលក៏ច្រើនដែរ
អញ្ចឹងបញ្ហានឹងធ្វើឲ្យគាត់នៅមិនបានខ្ញុំសង្ឃឹមថាថ្ងៃណាមួយប្រជាពលរដ្ឋខ្មែរយើងនឹងក្រោកស៊ូឡើងទាំងអស់គ្នាដើម្បីទម្លាក់គាត់ចេញព្រោះថារដ្ឋថ្ងៃនេះរបបគាត់ដឹកនាំនេះគឺប្រដាច់ការនឹងដេរឆានបំផុតគឺគ្មានភាពយុត្តិធម៌សម្រាប់រាជមានការធ្វើបាបជិះជន់ឬជាការប្លន់ដីធ្លីនិយាយរួមសពបែបយ៉ាងត្រូវតែក្រោកឈរឡើងដើម្បីការពារប្រទេសជាតិយើងមួយនេះកុំឲ្យបាត់បង់ដោយសារស្នាដៃរបស
ការចាប់ខ្លួនលោករងឈុនគឺជារឿងត្រឹមត្រូវដោយសារតែលោកនិយាយផ្ដេសផ្ដាស់ខុសពីការពិតដែលអាចធ្វើឲ្យរដ្ឋាភិបាលមានចំនួនជាមួយប្រទេសជិតខាងគាត់ចង់ថាមហាវីរៈបុរសរបស់បានគាត់ចង់ថាអីជាអីអិនរបស់គាត់ក៏បានអានឹងស៊ីសងលើគាត់យល់ទេបាទក៏ប៉ុន្តែវាមិនផុតនៅលើគាត់យល់មកក្រាប់កោជាងទេវាលើពីទីទុំតាមជាទូទាំងប្រទេស ផ្ទុយពីការលើកឡើងរបស់អ្នកនាំពាក្យគណៈបកកណ្ដាលអំណាចនេះប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនីសុខាក៏សម្គាល់ថាការចាប់លោករងឈុនសកម្មជននយោបាយនិងសកម្មជនសង្គមបន្តមកនេះគឺជាការរឹតបន្តឹងសិទ្ធិសេរីភាពសម្ដែងមតិរបស់ប្រជាពលរដ្ឋលោកនៅតែមើលឃើញថាសកម្មភាពរបស់ប្រជាពលរដ្ឋទាំងនោះមិនបានប្រព្រឹត្តខុសច្បាប់អ្វីឡើយ ដូច្នេះយើងឃើញថាសកម្មភាពដែលពួកគាត់បានចូលទៅតាមដានឃ្លាំមើលអំពីបញ្ហាប្រសង់បញ្ហាអីនៅយុបមុននេះគឺថាដូចជាមិនមានអ្វីដែលជាអង្គើនឹងជាល្មើសច្បាប់ទេដូច្នេះមិនដឹងថាតើអាជ្ញាធរលោកយកគោលការណ៍ឬក៏ច្បាប់ណាដើម្បីមកធ្វើការឃាត់ខ្លួនទៅដល់អ្នកដែលគ្រាន់តែចូលរួមឃ្លាំមើលតាមដានរឿងចឹងទេខ្ញុំអត់យល់ដែរណាចាប់តាំងពីដើមខែសីហាមកយ៉ាងហោចណាស់មានមនុស្សបួនអ្នកហើយត្រូវបានអាជ្ញាធរចាប់ខ
ីបកម្ពុជាលោករងឈុនប៉ុន្តែក្នុងនោះមានស្រីមានផ្ទៃពោះ3ខែម្នាក់គឺលោកស្រីសវណ្ណាត្រូវបានអាជ្ញាធរដោះលែងវិញកាលពីថ្ងៃទី6សីហាបន្ទាប់ពីឃុំខ្លួនលោកស្រីរួចសួរចម្លើយអស់ពីយប់នៅអធិការដ្ឋាននគរបាលខណ្ឌចំការមននិងនៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញពួកគេត្រូវបានចោទប្រកាន់ពីបទញុះញង់បង្កអសន្តិសុខនៅក្នុងសង្គមខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាយកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងការចាប់ចងសកម្មជនគណបកប្រឆាំងសកម្មជនបរិស្ថានសកម្មជនសង្គមដែលទាមទារឲ្យមានការដោះលែងលោករងឈុនជាដើមនេះនៅឯក្រៅប្រទេសវិញក៏មានការរួបរួមគ្នាធ្វើបាតកម្មតវ៉ាទាមទារដោះលែងសកម្មជនសហជីពកម្មសកម្មជនព្រំដែនជាពិសេសទាមទារឲ្យដោះលែងលោករងឈុនឲ្យមានសេរីភាពមកវិញហើយនៅប្រទេសជប៉ុនក៏មានការរៀបចំជួបជុំគ្នាជាទ្រង់ទ្រាយតូចក៏មានធំក៏មានហើយមានយុទ្ធនាការបំផុសតាមបណ្ដាញសង្គម Facebook ជាដើមដើម្បីចូលរួមធ្វើយុទ្ធនាការទាមទារឲ្យដោះលែងលោករងឈុនឲ្យមានសេរីភាពមកវិញជាបន្ទាន់ដើម្បីកុំឲ្យកម្ពុជានឹងធ្លាក់ចូលទៅក្នុងវិបត្តិសង្គមកាន់តែធ្ងន់ធ្ងរនិងកុំឲ្យមានការថ្កោលទោសពីសហគមន៍អន្តរជាតិថែមទៀតផងបាទហើយតទៅនេះខ្ញុំមានសម្ភាសជាមួយនឹងលោកហៃវណ្ណាតំណាងយុវជនខ្មែរនៅប្រទេសជប៉ុនអំពីយុទ្ធនាការទៀមទាឲ្យមានការដោះលែងសកម្មជននយោបាយនិងជាពិសេសទៀមទាឲ្យមានការដោះលែងលោករងឈុនឲ្យមានសេរីភាពមកវិញបាទខ្ញុំបាទសូមជម្រាបសួរលោកហៃវណ្ណាបាទបាទសូមជម្រាបសួរវិជ្ជាសិរីបាទបាទលោកហៃវណ្ណាមកដល់ថ្ងៃអាទិត្យនេះគឺថាដូចជា9ថ្ងៃហើយនៃយុទ្ធនាការទៀមទាគ្រប់ទិសទីទាំងអស់ដើម្បីទៀមទាឲ្យមានការដោះលែងលោករងឈុនឲ្យមានសេរីភាពមកវិញហើយនឹងទៀមទាដោះលែងសកម្មជននយោបាយសកម្មជនសង្គមដទៃទៀតឲ្យមានសេរីភាពមកវិញដែរដោយសារតែពួកគាត់គ្រាន់តែចេញតវ៉ាដើម្បីទៀមទារកយុត្តិធម៌និងទៀមទាឲ្យមានការដោះលែងលោករងឈុននោះបាទចំណែកនៅឯប្រទេសជប៉ុនឯនោះវិញតើការរៀបចំយុទ្ធនាការតវ៉ាគ្រប់ទីកន្លែងទាំងអស់ដែលលោកហៃវណ្ណាបានឃ្លាំមើលនោះតើគេមានរៀបចំជារបៀបម៉េចហើយមានការចូលរួមកម្រិតណាដែរក្នុងការទៀមទាមានការដោះលែងលោករងឈុននិងសកម្មជននយោបាយសកម្មជនសង្គមដទៃទៀតនោះបាទបាទនៅក្នុងប្រទេសជប៉ុនយើងនេះក៏យើងបានចូលរួមក្នុងការស្រាយទៀមទាឲ្យរបបក្រុងភ្នំពេញហ្នឹងដោះលែងលោករងឈុនជាបន្តដែលលក្ខខណ្ឌពីព្រោះយើងមើលឃើញថាគាត់គ្មានកំហុសឆ្គងអ្វីទាំងអស់ហើយអ្វីដែលគាត់បានត
ទៅស៊ើបអង្កេតផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋនៅតាមព្រំដែននឹងគឺគាត់មានដំណំណាងគ្រប់គ្រាន់ប្រសិនបើរបបក្រុងភ្នំពេញគាត់ថាលោកគ្រូរងឈុនបានបំភ្លឺការពិតគាត់គួរតែចាត់វិធានការប្រមាណចំណុចដែលខ្ញុំអាចនឹងរៀបរាប់វាឃើញថាជា3ឬក៏4ចំណុចទី1គឺរបបលោកហ៊ុនសែននឹងគាត់គួរតែអញ្ជើញលោកគ្រូរងឈុនមិនមែនចាប់គាត់ទាំងទៅទឹងទឹកបែបនេះទេត្រូវអញ្ជើញគាត់ឲ្យគាត់នឹងចុះទៅតាមមូលដ្ឋានជាមួ
ហើយនឹងទៅជួបជាមួយប្រជាពលរដ្ឋហើយយើងយកផែនទីណាមួយដែលជាផែនទីសុក្រិតហ្នឹងយកទៅផ្ទៀងផ្ទាត់ជាមួយនឹងផែនដីហើយផ្ទៀងផ្ទាត់ជាមួយនឹងប្រជាពលរដ្ឋដែលគាត់រស់នៅក្នុងទីកន្លែងហ្នឹងតែម្ដងអានោះទើបយើងអាចរកដំណោះស្រាយថាតើនៅណាខុសនៅណាត្រូវបានប៉ុន្តែដោយឡែកការចាប់លោករងជននេះគឺវាធ្វើឡើងទាំងងើលតែម្ដងមិនមានផតតាំងអីច្បាស់លាស់ទេគឺចាប់ទៅតាមការ ដែលគេប៉ុនរឿងឡើងដើម្បីចាប់តែម្ដងហើយរឿងដែលការចាប់លោករងជននេះទៀតសោះគឺវាមិនមែនជារឿងព្រំដែនតែមួយមុខទេគឺលោកគ្រូរងជនគាត់គឺជាប្រធានសហជីពផងហើយមួយទៀតគឺគាត់គឺជាអតីតប្រធានសមាគមគ្រូបង្រៀនឯករាជ្យហើយគាត់គឺជាសមាជិកក្នុងការក្លំមើលព្រំដែនប្រទេសកម្ពុជានិងភូមិណៃអញ្ចឹងគាត់ គឺជាបុគ្គលម្នាក់ដែលមានឥទ្ធិពលនៅក្នុងការគៀងគរប្រជាពលរដ្ឋឲ្យក្រោកងើបឈរតទល់ជាមួយនឹងរបបក្រុងភ្នំពេញដែលមិនគិតអំពីប្រជាពលរដ្ឋហើយថ្មីៗនេះផងដែរគឺថ្ងៃទី 12 ខែសីហានេះផងដែរគឺចំនឹងថ្ងៃដែលសហភាពអឺរ៉ុបគេនឹងសម្រេចព្យួរប្រព័ន្ធអនុគ្រោះពន្ធហៅកថា EBA ចំនួន 20% ពីប្រទេសកម្ពុជាអញ្ចឹងខ្ញុំយល់ឃើញថានេះគឺគ្រាន់តែជា លេសមួយដែលគេចាប់គាត់ក្នុងពាក់ព័ន្ធទៅនឹងបញ្ហានយោបាយប៉ុន្តែតាមការពិតគឺគេខ្លាចគាត់គៀងគរប្រជាពលរដ្ឋក្រខ្លាចគាត់គៀងគរប្រជាពលរដ្ឋក្រោកតវ៉ាប្រឆាំងរបបលោកហ៊ុនសែនដើម្បីដោះស្រាយវិបត្តិ EBA នេះទេហើយចំពោះប្រជាជនទូទាំងពិភពលោកគឺគាត់កំពុងតែចូលរួមយុទ្ធនាការទាមទារឲ្យមានការដោះលែងលោកគ្រូរងជនក៏ដូចជាខ្មែរយើងមួយចំនួនទៀតដែលត្រូវបានរបប ក្រុងភ្នំពេញហ្នឹងគាត់បានចាប់ទាំងទទឹងទិសដោយមានហេតុផលច្បាស់លាស់បាទហើយយើងឃើញថាប្រជាពលរដ្ឋនៅក្នុងប្រទេសជប៉ុនហ្នឹងគឺគាត់ចង់ចូលរួមមែនទែនប៉ុន្តែដោយសារវិបត្តិសកលជំងឺ COVID ហ្នឹងគឺយើងមិនអាចធ្វើការជួបជុំជាទ្រង់ទ្រាយធំបានទេដូច្នេះគឺនៅខាងភាគខាងជើងហើយនិងភាគខាងត្បូងនៃប្រទេសជប៉ុនថ្ងៃហ្នឹងគឺយើងបានជួបជុំជាពីរក្រុមហើយមួយក្រុមមួយក្រុមហ្នឹងមានគ្នាពី10ទៅ20នាក់អញ្ចឹងហើយយើង នឹងបន្តយុទ្ធនាការរហូតទៅដល់មានការដោះលែងលោករងជនជាបន្តដែលអ្នកខានពីរបបក្នុងពេញនេះបាទបាទឃើញថាទោះបីជាស្ថានភាពជំងឺកូវីដ-19 កំពុងតែគម្រាមកំហែងទៅដល់សហគមន៍រស់នៅក្នុងបណ្ដាប្រទេសមួយចំនួននៅលើពិភពលោកក៏ដោយក៏នៅក្នុងប្រទេសជប៉ុននឹងក៏មានប្រជាពលរដ្ឋនៅតែប្រឹងប្រែងឆ្លៀតឱកាសជួបជុំគ្នាដើម្បីសម្ដែងមតិដើម្បីទាមទារឲ្យមានការដោះលែងលោករងជនអញ្ចឹងដែរហើយលោកហៃវណ្ណាចំណុចមួយទៀតនោះតើលោកគ
ายสกรรมจุนกันนะสกรรมจุนสังคมได้เตรียมตีรองยุติธรรมสังคมน้องให้นั่งจับครูนมีตักน้อมสหเพียบสหจิตนั่งสกรรมจุนพรมแดนลูกรงชนจะดามนี่จิตจิตธนูที่อาธาจิตธนูนั่งไว้ได้รถทาพิบาลกบปงแต่ประชังนังกาดัสมปิดมาเลือรถทาพิบาลนี่จะได้บัตรคุณกฤษฎาวิมันอายกลูกรงชนแต่ทัวจิตโนนังการดาวดูจิตมวยนังปปอนคุปปุนนังแบนเนี่ยบริษัทเชียร์กัดจังออมินกาปรอมเปลี่ยนคณีนามวยมันโดปปอนคุปปุนนั่งลุตราแต่กัดดอสไลวิบัตได้กับโครงการมีนั่งเชียร์กันจบทีมวยก็เถื่อนดอแรงลูกประเทศกำจุกแค่ดาวดังขณะปะสังกูจิตดำเนินการลังเวงดอแรงลูกครูรงชนก็ดูจิตดอแรงสิการมาจนโยบายเช่นที่ทุ่งแหน่นั่งเบอร์สันจิกจังออยเมียนกาโตไทรคเนียร์เวียงกะชัวปอนังกรุปนอาเคมโยกเงินทางการจับลูกครูรงชนก็โดยจิตการจับเนี่ยได้
ក្រោកឈរទៀមទីអត់មានការដោះលែងលោកគ្រូហ៊ុនឈុននេះគឺជាទង្វើមួយយ៉ាងកុលក្លឿនដែលលោកហ៊ុនសែនគាត់គិតថាគាត់មានចិននៅពីក្រោយគឺគាត់មិនខ្វល់ពីបណ្ដាប្រទេសផ្សេងទៀតដែលកំពុងតែគិតគូរអំពីភាពសុខសប្បាយនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺគាត់កំពុងតែផ្កើនគេទៅវិញទេហើយដូចដែលយើងបានដឹងគឺថ្ងៃទី12ខាងមុខហ្នឹងផងដែរគឺលោកហ៊ុនសែន របបគាត់នឹងគឺត្រៀមខ្លួនក្នុងការចុះហត្ថលេខា FTA ឬ Free Trade Agreement ជាមួយនឹងPetition ដែលចំនឹងថ្ងៃដែលគេផ្ដាច់ទាំងម្ដងនេះគឺជាទង្វើមួយដែលសូមបញ្ជាក់ថាលោកហ៊ុនសែនគឺគាត់កំពុងតែផ្កើនទៅនឹងសហភាពអឺរ៉ុបហើយគាត់ក៏ធ្វើទង្វើនឹងផ្កើនទៅប្រជាពលរដ្ឋយើងផងដែរពីព្រោះប្រសិនបើគាត់គូពី ຕົກຕົກປະຊາພິພາດກໍມັນກົວຮຽບຈໍາກົມລົງຖັນຍາປະນິດຈະກຳສະໄລຈຸມຫນຶ່ງປະເທດຈັນນີ້ໃຫ້ຂ້ອຍບໍ່ຊັ້ນຈະຍິງນິຍາມປະນິດຈະກຳສະໄລຈຸມຫນຶ່ງປະເທດຈັນນັ້ນປະເທດຄໄມຍັງຄັດບ້ອງທົມເທງແມ່ນແຕ່ນປີພູໃນເປດທີ່ຍັງມັນຕ້ອງຕ້ອງບານຈົກຫັດຕະເລຄາ FTA ນັ້ນພົງປະເທດກຳປູເຈຍັງຄັດບ້ອງຈະຈານນະໂດຍສາຈັນທີ່ຖືວິນິຍົກຈຸມຫນຶ່ງຄໄມນັ້ນທີ່ຍົກ ការគេចំណេញទៅលើប្រទេសខ្មែរនឹងច្រើនណាគេយកវត្ថុធាតុដើមមកគេយកកម្លាំងពលកម្មគេមកគេយកកម្លាំងជំនាញគេមកហើយទម្រាំទៅយើងបាត់អាប្រព័ន្ធអង្គភាព EPA នឹងហើយហើយយើងចោះអា FTA ពាណិជ្ជកម្មសេរីជាមួយនឹងចិនទៀតនឹងមានន័យថាប្រជាពលរដ្ឋខ្មែរយើងគឺគេនឹងជន់ដែរបាទគេជន់ដូចសំណៅអញ្ចឹងហើយខ្ញុំឃើញទង្វើបែបនេះបាទខ្ញុំនឹកសំណោះ ប្រជាប្រដ្ឋខ្មែរដែលគាត់កំពុងតែខ្វះខាតមែនទែនរួមទាំងវិបត្តិសកលជំងឺកូវីដ-19ផងហើយរួមទៅនឹងវិបត្តិ EBA ផងហើយលើពីនឹងទៅទៀតហ្នឹងគឺហ៊ុនសែនបើកដៃឲ្យចិនចូលជាន់ខ្មែរនៅក្នុងប្រទេសកម្ពុជានឹងតែម្ដងហើយខ្ញុំចង់អំពាវនាវសួរទៅប្រជាប្រដ្ឋខ្មែរវិញថាតើបើពេលហ្នឹងយើងមិនងើបដើម្បីតវ៉ាទាមទារឲ្យមានការដោះលែងលោកគ្រូរងឈុនទាមទារឲ្យលោកហ៊ុនសែនប្ដូរ EBA មកវិញជាកញ្ចប់ទេតាថ្ងៃណាជាពេលដែលយើងគួរក្រោកឈរហើយខ្ញុំនិយាយនេះខ្ញុំមិនមែនចាញ់ចាស់ទៅរបបអបជាប្រដ្ឋដែលគាត់កំពុងតែវិបាកតោកយ៉ាករកអីហូបគ្មាននោះទេហើយខ្ញុំបិទបិទ្វ័យបិទតែខ្ញុំរស់នៅក្នុងប្រទេសជប៉ុនខ្ញុំមានឱកាសដឹកដសោចំពោះប្រជាប្រដ្ឋខ្មែរក្នុងប្រទេសមែនទែនហើយបើសិនជាខ្ញុំមានឱកាសដោយថ្ងៃទី9វិច្ឆិកាបើសិនជាលោកហ៊ុនសែនអនុញ្ញាតឲ្យខ្ញុំឬក៏ ក្នុងរងគណៈបាសុគូជាតិយើងនឹងចូលទៅប្រជុំជាមួយនឹងរបបនឹងតែម្ដងហើយខ្ញុំសង្កេតថាបងប្អូនប្រជាពលរដ្ឋនឹងមិនអនុញ្ញាតឲ្យលោកហ៊ុនសែនចុះហត្ថលេខាដែលថ្ងៃទី12នឹងឲ្យចិនមកជួនប្រជាពលរដ្ឋខ្មែរដោយសម្ហើយនឹងបានទេហើយបើសិនជាបងប្អូនមិនក្រោកឈរពេលហ្នឹងសួរបងប្អូនគួរតែក្រោកឈរនៅពេលណាវាសឹងតែអស់ពេលក្រោកឈរហើយបើសិនជាបងប្អូនមិនព្រមក្រោកឈរទាមទារដើម្បីមានការដោះលែងដើម្បីមានការបដូរជាកញ្ចប
ngô để dương sân tầm mình ách đa lang nguyên bán đó bạn lúc văn à lúc bàn lực lang hơi ông pi ca trong ai miền bắc chi bờ rót khmai tràn cho rùm khnông ca plap đô miền nam sông cung muối bọc đòi cả thà đòi sơn tây vị thi bọc đòi a hằng sa ấy chợ đam chân ai có vấn đề bờ dương bình định mưa từ yunaka on trạ chiết vinh khi thà bắc ti Japan có chia bắc ti muối chia bắc ti mà cha chấm muối đặt thôm muối đá đà bàn chui chôm chênh ឲ្យកម្ពុជាមានការអភិវឌ្ឍឲ្យកម្ពុជាមានប្រជាធិបតេយ្យចុះដើម្បីឲ្យការតវ៉ារបស់មហាជនទាំងក្នុងទាំងក្រៅប្រទេសរួមគ្នាជាកម្លាំងអធំមួយដើម្បីទាមទារឲ្យរបបក្រុងភ្នំពេញអនុវត្តទៅតាមគោលការណ៍ប្រជាធិបតេយ្យគោរពទៅតាមគោលការណ៍សិទ្ធិមនុស្សគោរពទៅតាមច្បាប់ ជាតិនឹងអន្តរជាតិឲ្យមានការកុំឲ្យមានការគៀបសង្កត់លើប្រជាបរតស្រុកត្រង់នោះតើខាងនៅប្រទេសជប៉ុននឹងមានធ្វើកិច្ចការអីផ្សេងទៀតដូចជាដាក់ញត្តិឬមួយក៏ធ្វើជាលិខិតណាមួយដែលមានឥទ្ធិពលឬមួយក៏មានភាពម៉ត់ចត់មួយទៅដល់រដ្ឋាភិបាលជប៉ុនដើម្បីឲ្យរដ្ឋាភិបាលជប៉ុនងាកមកមើលបញ្ហាអស់ទាំងនេះ
ហើយមានការលូកដៃឬមួយក៏ទៅនិយាយជាមួយនឹងរដ្ឋាភិបាលកម្ពុជាដើម្បីឲ្យដោះស្រាយបញ្ហាការរំលោភសិទ្ធិមនុស្សធ្វើឲ្យមានប្រជាធិបតេយ្យរស់ឡើងវិញហើយឈប់ធ្វើទុកបុកម្នេញទៅលើសកម្មជននយោបាយសកម្មជនសង្គមប្រសង់និងសកម្មជនដទៃទៀតជាពិសេសមេដឹកនាំកម្មករនិងសកម្មជនព្រំដែនជាដើមនោះបាទ បាទខ្ញុំមានពាក្យគន្លឹះពីរដើម្បីជម្រាបដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងប្រទេសនិងទូទាំងពិភពលោកទី1គ�ឺលោកហ៊ុនសែនគាត់អត់ខ្លាចអន្តរជាតិទេយើងត្រូវទទួលស្គាល់គឺលោកហ៊ុនសែនគាត់ខ្លាចបំផុតគឺខ្លាចប្រជាពលរដ្ឋហើយយើងត្រូវចាំប្រជាពលរដ្ឋគឺជាមនុស្សដែលបោះឆ្នោតជ្រើសរើសថ្នាក់ដឹកនាំអញ្ចឹងថ្នាក់ដឹកនាំខ្លាចប្រជាពលរដ្ឋខ្លាំងជាងអន្តរជាតិហ៊ុនសែនអត់ខ្លាចអ
miền tây bị chia bờ đất khmai mình nẹt cốt đại ác cao chớ đam bay an toàn chết cái ác chui dương bản lục xem đất ban chưa kiểm soát tài dương miền nị tây bị thi ấy đam bay thua ai an toàn chết những cái đã xâm tiệt từ lừa lục hoàn sản hay khi ông xâm phạm bị còn lừa mũi tiệt bị còn lừa mũi tiệt cứ khi ông chụp toa chỉ môi nằm trai cà bò tê bảo bờ tây chỉ bón những cái bàn bạc khi ông bờ tu bay chia khi ông cái đây bom bị chia bờ đất khmai tu trang bờ tây chỉ អាមេរិកទូទាំងពិភពលោកខិតខំប្រឹងប្រែងធ្វើបដកម្មយ៉ាងណាក្តីគឺវាមានឥទ្ធិពលដែរប៉ុន្តែវាអត់ទាន់ឥទ្ធិពលលើសលប់ទេលុះត្រាតែបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាហ្នឹងមិនមែន10នាក់20នាក់100នាក់ទៅធ្វើលោកហ៊ុនសែនចាប់គម្រាមកំហែងដល់20នាក់ទៅ100នាក់ហ្នឹងនៅសល់តែ90នាក់អីចឹងទៅអាហ្នឹងអត់កើតទេគេថាលុះត្រាតែប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកហ្នឹង ទូទាំងប្រទេសកម្ពុជានឹងដែរបោះឆ្នោតដែលយើងគិតថាជាង 50% នៃចំនួនប្រជាជនដែលអាចមានសិទ្ធិបោះឆ្នោតនៅបោះឆ្នោតអង្គការសង្គ្រោះជាតិនឹងគាត់ត្រូវតែក្រោកឈរបើទោះបីជាគាត់មិនអាចកំណត់ជាដុំមួយនៅក្នុងទីក្រុងភ្នំពេញយ៉ាងណាក្តីមួយចំនួនធំនៅក្នុងទីក្រុងភ្នំពេញនឹងគាត់គួរតែកំណត់ជាដុំមួយដើម្បីក្រោកឈរទាមទារឲ្យមានការដោះលែងលោកលងជនក្តីហើយ តាមមេទីមទីឲ្យលោកហ៊ុនសែននឹងបែមកចូលចារជាមួយនឹងសហភាពអឺរ៉ុបហ្នឹងគឺនៅពេលនោះឯងដែលសហភាពដែលប្រទេសជប៉ុនក៏ដូចជាបណ្ដាប្រទេសផ្សេងទៀតហ្នឹងគេនឹងមើលហើយគេនឹងមើលស្ថានភាពរបស់ប្រទេសកម្ពុជាតែគេថាប្រជាជនច្រើនណាស់ដែលគេក្រោកឈរតវ៉ាអញ្ចឹងគឺពេលនោះគេអាចនឹងមានឥទ្ធិពលនៅក្នុងការមើលឃើញទស្សនៈជាក់ស្ដែងហ្នឹងគេនឹងយកទៅដាក់សម្ពាធលោកហ៊ុនសែននេះគឺជាពីដែលខ្ញុំទទួលបានពីមន
ធ្វើបែបហ្នឹងទើបយើងអាចទទួលបានផលទាំងអស់គ្នាបើមិនជាឲ្យតពួកខ្ញុំនៅនៅឯនេះសម្បត្តិហ្នឹងធ្វើឲ្យអ្នកនៅក្នុងស្រុកដែលអត់ដៃមើលហ្នឹងគឺមិនអាចទៅរួចទេហើយមួយទៀតគឺខ្ញុំអំពាវនាវដល់បងប្អូនប្រជាប្រិយខ្មែរដែលជាបញ្ញវន្តជានិស្សិតដែលបានសិក្សារៀនសូត្រពីបណ្ដាប្រទេសផ្សេងៗនៅលើពិភពលោកហ្នឹងក៏ដូចជាបងប្អូនបញ្ញវន្តដែលបានសិក្សារៀនសូត្រត្រូវជានៅក្នុងប្រទេសកម្ពុជានឹង ឥឡូវហ្នឹងគឺខាងគណៈបកសង្គ្រោះជាតិយើងកំពុងតែមានយុទ្ធនាការបញ្ចប់និទានភាពនៅក្នុងប្រទេសកម្ពុជាហើយការងារទាំងអស់ហ្នឹងគឺវាមានភាពងាយស្រួលមែនទែនបងប្អូនដែលជានិស្សិតបញ្ញវន្តសិក្សាស្រាវជ្រាវរៀនសូត្រជ្រៅជ្រះគឺគាត់ចេះប្រើប្រាស់អ៊ីមែលគាត់ចេះប្រើប្រាស់អ៊ីនធឺណិតអញ្ចឹងគាត់មានអត្តរិយ៍អ៊ីមែលគាត់អាចចូលរួមជាមួយនឹងយុទ្ធនាការយើងបានហើយបន្ទាប់ពីចប់ហ្នឹងគឺខ្ញុំនឹងផុសយុទ
email hay năng internet nưng quọt nưng chơu ruom chmuoy jeung hay bong bọn pọt miên bong bọn kư ot miên lịch chanh tư krai te kư bong bọn chơh chi samngat hay jeung nưng miên samleng chran nơ pe da jeung miên samleng chran ongka change.org nưng kư nưng chuoy chumruñ ឲ្យ បੰដា ប្រទេស មាន ឥទ្ធិពល លើ ពិភព លោក ហ្នឹង មើល ទៅ នឹង ញាត់ ហ្នឹង ហើយ គេ នឹង ដាក់ សម្ពាធ ទៅ លើ របប លោក ហ៊ុន សែន ហើយ សម្ពាធ បន្តិច បន្តួច ដែល យើង ធ្វើ រួម គ្នា ហ្នឹង វា នឹង មាន ឥទ្ធិពល ខ្លាំង នៅ ពេល ដែល ប្រជា ពលរដ្ឋ នៅ ក្នុង ស្រុក ហ្នឹង ច្រើន លើ លុប ហ្នឹង គាត់ ក្រោក ឈរ ក៏ ជា ផ្ដុំ គ្នា ដើម្បី ប្រឆាំង ទាម ទារ ហ្នឹង តវ៉ា ទាម ទារ ដោយ អហិង្សា យើង ត្រូវ យល់ ថា យើង ក្រោក ឈរ ដោយ អហិង្សា យើង អត់ មាន បាន ធ្វើ អំពើ ហិង្សា ណា មួយ ទេ ហើយ បើសិន បើ យើង ក្រោក ឈរ ទូ ទាំង 25 ខេត្ត ក្រុង គឺ ពេល នោះ ឯង គឺ អន្តរជាតិ គេ នឹង កលែក មើល ហើយ គេ នឹង ដាក់ សម្ពាធ ទៅ លោក ហ៊ុន សែន ហើយ ពេល នោះ ហើយ គឺ លោក ហ៊ុន សែន គាត់ ខ្លាច ឯង គាត់ មិន ខ្លាច អឺរ៉ុប គាត់ មិន ខ្លាច អាមេរិក ប៉ុន្តែ គាត់ ខ្លាច នៅ ពេល ដែល ប្រជា ពលរដ្ឋ ខ្មែរ យើង ច្រើន លុប ក្រោក ឈរ
พร้อมคณะตัววาเต็มตีบ่าบาดออกคนลูกวันนะการเลือกล้างเป็นการรวมกำลังคณะรวมกำลังประชีพรอดขนมกาพลับโดในวิบัติเอาไว้มวยจีวิจารณ์นู้ព្រះជគុណយុហុតខេមចារោដែលកំពុងតែគង់នៅប្រទេសបារាំងនោះលោកព្រះអង្គក៏បានសរសេរនៅលើបណ្ដាញសង្គម Facebook របស់ព្រះអង្គដែរដោយលើកឡើងថាកម្លាំងមហាជនគឺជាកូនសោបញ្ចប់នៅវិបត្តិនយោបាយនៅកម្ពុជាប្រជាពលរដ្ឋច្រើនលានអ្នកអាចក្រោកឈរព្រមគ្នាដើម្បីសម្រេចបានជោគជ័យនៅផលហើយនៅទទួលបានផលអ្វីមួយក៏ប៉ុន្តែខ្ញុំគ្រាន់តែលើកយកជ្រុងមួយប៉ុណ្ណេះចង់ឲ្យលោកវណ្ណាជួយពិចារណាហើយនឹងក៏ផ្ដល់ជាហេតុផលត្រឡប់មកវិញដែរថាក្នុងស្ថានភាពនៅពេលប្រហែលឆ្នាំចុងក្រោយនេះគឺការប្រើកម្លាំងបង្ក្រាបមកលើប្រជាពលរដ្ឋទៅលើមហាជនដែលចង់សំដាយមតិទៅលើបញ្ហាអ្វីមួយនោះគឺថាបង្ក្រាបជាបន្តបន្ទាប់ដល់អត់ស័ក្តិសានឡើយពលរដ្ឋសកម្មជនគណបកប្រឆាំងក្រុមប្រឆាំងឬមួយក៏សិស្សនិស្សិតប្រជាពលរដ្ឋនៅរស់នៅក្រៅប្រទេសអាចមានសិទ្ធិសេរីភាពក្រោកឈរតវ៉ាអីបានពេញលេញហើយមានការគោរពនៅការសម្ដែងមតិដោយសន្តិវិធីក៏ប៉ុន្តែដោយឡែកនៅក្នុងប្រទេសកម្ពុជាដូចខ្ញុំបានលើកអំបញ្ញមិញឲ្យទស្សនវិជ្ជាជាក់ស្ដែងយើងបានឃើញជាបន្តបន្តហើយគឺរដ្ឋាភិបាលមិនអនុគ្រោះឡើយឲ្យមានការសម្ដែងមតិណាមួយដែលប៉ះពាល់ទៅដល់ការដឹកនាំរបស់រដ្ឋាភិបាលបានន័យថាដូចថាយើងតែងតែលើកឃើញកន្លងមកគឺថាបាស់មួយបក្រាបមួយបាស់មួយវាយមួយបាស់មួយចាប់មួយជាបន្តបន្ទាប់អញ្ចឹងជាដើមរហូតដល់មានការប្រើអំពើហិង្សាសូម្បីតែអំពើហិង្សានោះមិនប្រកាន់តែទៅលើចំពោះបរិសុទ្ធមានកម្លាំងមាំទាំសូម្បីតែយុវតីជាស្ត្រីនិងប្រសងដែលជឿឆ្លាតនឹងបញ្ហាសង្គមជួយឲ្យជួយចេញមុខតវ៉ាទាមទារឲ្យមានយុត្តិធម៌សង្គមហ្នឹងក៏ត្រូវបានការកម្លាំងសមត្ថកិច្ចរបស់រដ្ឋាភិបាលហ្នឹងវាយដំច្រមធាក់ឲ្យមានការរងរបួសធ្ងន់ធ្ងរផងដែរចំពោះបញ្ហានេះតើលោកយល់យ៉ាងម៉េចដែរខ្ញុំនៅចាំសម្ដីម្ដាយខ្ញុំគាត់តែងតែមានប្រសាសន៍ថាកាលពីសម័យពុទ្ធពតក្មេងយួរកំភ្លើងមិនផុតពីដីផងបញ្ជាវងមនុស្សឲ្យធ្វើតាមអ្វីដែលគេធ្វើបានហើយខ្ញុំក៏បានសួរគាត់ឲ្យមិនមកវងហើយបានឲ្យក្មេងយួរកំភ្លើងមិនផុតពីដីធ្វើបាបគាត់មិនអាចឆ្លើយបាននេះបាទហើយមកដល់សម័យហ្នឹងហើយបើសិនបើយើងងើបមួយបាស់មួយងើបមួយគេវាយមួយងើបមួយគេវាយមួយរហូតទៅដល់គេវាយឲ្យស្លាប់អស់ពេញមកប្រទេសដូចសម័យពុទ្ធពលតែយើងអាចទទួលយកបានអត់ហើយប្រជាពលរដ្ឋគេថាខ្មែរចំនួនក្រោយនឹងចោទសួរជាសំណួរដែលយើងមិនអាចឆ្លើយបានតទៅទៀតហើយដូចដែលខ្ញុំបានលើកឡើងខាងដើមអញ្ចឹងប្រសិនបើយើងក្រោកឈរតែ10នាក់100នាក់បើគេចាប់យើង10វា90នាក់ទៀតភ័យរត់អស់ហើយហើយបើសិនបើយើងក្រោកឈរទាំងអស់គ្នានៅពេលនោះហើយគឺរបបលោកហ៊ុនសែនហ្នឹងគឺគាត់គ្មានទាហានណាមកបង្ក្រាបយើងហើយគាត់ក៏គ្មានពន្ធនាគារណាសម្រាប់ដាប់យើងចាប់យើងយកទៅដាក់ដែរនេះជាកន្លឹះដែលយើងអាចធ្វើបានហើយបើសិនបើយើងមិនព្រមធ្វើនៅក្នុងពេលនេះទេគឺវាសឹងតែនឹងអស់ពេលដែលត្រូវធ្វើហើយបាទបាទតកតងនឹងការធ្វើយុទ្ធនាការទៀមទាត់ដោះលែងលោករងឈុតពីក្រៅប្រទេសនេះទៀតសោតជាបន្តបន្តទៅទៀតនេះពីពេលនេះតទៅតើយុវជនប្រជាពលរដ្ឋនៅប្រទេសជប៉ុននឹងធ្វើកិច្ចការអ្វីទៀតដើម្បីទៀមទាត់ឲ្យមានការដោះលែងលោករងឈុនទៀមទាត់មានការដោះលែងសកម្មជនសង្គមដទៃទៀតដែលឈឺឆ្អាលនឹងបញ្ហាសង្គមចង់ឲ្យមានយុត្តិធម៌ក្នុងសង្គមហើយត្រូវបានចាប់ខ្លួនមកទួលនៅពេលនេះនេះបាទបាទយើងនៅបន្តយុទ្ធនាការបញ្ចប់និទានភាពហ្នឹងហើយយើងនឹងធ្វើកិច្ចការងារការទូតមួយចំនួនទៀតជំរុញឲ្យរបបនឹងមានការប្រែប្រួលហើយប្រសិនបើវិបត្តិកលបញ្ហាកូវីដនឹងមានធូរស្រាលគឺយើងនឹងលៃលោកដើម្បីធ្វើមាតុភូមិនិវត្តន៍លើកទី2ហើយយើងនឹងចូលរួមប្រជុំជាមួយនឹងបងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាប៉ុន្តែប្រសិនបើវិបត្តិនឹងអត់ទាន់បញ្ចប់ទេគឺយើងមិនទាន់ដឹងថាតើយើងត្រូវធ្វើអ្វីនៅឡើយទេប៉ុន្តែអ្វីដែលខ្ញុំចង់សង្កត់ធ្ងន់ម្ដងទៀតទៅបងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជានឹងគឺដូចដែលខ្ញុំបានរៀបរាប់ខាងដើមអញ្ចឹងគឺរបបលោកហ៊ុនសែនកំពុងតែស្គើនសហភាពអឺរ៉ុបស្គើនសហរដ្ឋអាមេរិក
hay kompong tae triem khluon aoy chan chou te chuan khmae yeung knong prateh kampuchea hay mon men khnyom mon men bong bon khmae dotei tiet dae kompong ru nai ni sabot nang kwat rong amper chue chap nang te keu bong bon prachea porat khmae nai knong prateh kampuchea hay bo san che bong bon dae kompong tae rong ka chue chap nang bong bon mon reu bamlas te bong bon tok aoy ke chuan bo bong bon mon reu thngai nang te thngai na muoy ke nang chuan bong bon hay bong bon nang totu rong nang phal lom ba nu ជាមិនខានហើយខ្ញុំមានការអសនោះណាចំពោះបងប្អូនប្រជាពលរដ្ឋហើយខ្ញុំចង់ឲ្យបងប្អូននឹងក្រោកឈរព្រមគ្នាដើម្បីដោះស្រាយវិបត្តិដែលកំពុងកើតមាននៅក្នុងប្រទេសកម្ពុជាហើយយើងមិនមែនឆោអបដៃមើលឬគឺយើងរកពេលវេលាសំស្របណាមួយចូលទៅប្រឈមជាមួយបងប្អូនដែរប៉ុន្តែក្នុងកលៈទេសៈនេះគឺបងប្អូនគួរតែប្រឈមមុនពេលដែលគេជន់យើងបាទ សូមអរគុណដល់សំភារដល់អាស៊ីសេរីក្នុងរាត្រីនេះបាទបាទសូមអរគុណដល់សំភារជំរាបលាបាទជំរាបលាបាទលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកការតវ៉ាទាមទាររោគយុទ្ធធម៌សង្គម ទៀមទាឲ្យមានការដោះលែងរុករងឈុនឲ្យមានសេរីភាពឲ្យវិញនោះមិនមែនមានតែនៅក្នុងប្រទេសឬមួយក៏នៅក្នុងប្រទេសជប៉ុនដែលលោកហៃវ៉ាណាបានជម្រាបជូនអំបញ្ញមិញនេះទេគឺនៅបណ្ដាប្រទេសផ្សេងៗទៀតដូចជានៅសហរដ្ឋអាមេរិកនៅកូរ៉េនៅបារាំងនៅសហរដ្ឋនៅបណ្ដាប្រទេសផ្សេងៗទៀតនោះនៅលើសកលលោកក៏មានធ្វើចលនាយុទ្ធនាការទៀមទាឲ្យដោះលែងដូចគ្នានឹងស្វែងរកយុទ្ធធម៌ដល់សកម្មជនសង្គមដែលទៀមទាររកយុទ្ធធម
ជាលោករងឈុននិងអំពាវនាវឲ្យអាជ្ញាធរកម្ពុជាដោះលែងរងឈុនជាបន្ទាន់ដោយឥតមានលក្ខខណ្ឌបាទអង្គការនេះបានពណ៌នានៅក្នុងលិខិតអំពាវនាវជាចំហមួយចុះថៃទី 6 ខែសីហាថាការចាប់ខ្លួនលោករងឈុនគឺជាការយាយីតាមអំពើចិត្តរបស់អាជ្ញាធរក្នុងបំណងដាក់ទណ្ឌកម្មទៅលើសកម្មភាពការពារសិទ្ធិមនុស្សដោយស្របច្បាប់របស់មេដឹកនាំសហជីពដល់ល្បីឈ្មោះរូបនេះ បាទអង្គការដដែលនេះក៏បានលើកឡើងទៀតថាទង្វើនេះបង្កើនការព្រួយបារម្ភពីការដាក់សម្ពាធកាន់តែខ្លាំងទៅលើសេរីភាពបញ្ចេញមតិរបស់សហជីពឯករាជ្យនិងអ្នកការពារសិទ្ធិមនុស្សក្នុងលិខិតដដែលក្រុមអង្គការសង្គមអង្គការសង្កេតការដើម្បីការពារអ្នកការពារសិទ្ធិមនុស្សដែលជាបណ្ដុំអង្គការការពារសិទ្ធិមនុស្សនិងមានដៃគូអង្គការធំធំចំនួន 2 គឺសហព័ន្ធអន្តរជាតិដើម្បីសិទ្ធិមនុស្ស ហៅកាត់ថា FID នឹងអង្គការពិភពលោកប្រឆាំងទារុណកម្មហៅកាត់ថា OMCT អំពាវនាវជាចំហឲ្យរួមគ្នាសរសេរលិខិតទៅអ្នកដែលអង្គការនេះចាត់ទុកថាជាអ្នកពាក់ព័ន្ធនៅក្នុងការចាប់ខ្លួននិងមានឥទ្ធិពលអាចឲ្យដោះលែងលោករងឈុនអ្នកទៅនោះរួមមាននាយករដ្ឋមន្ត្រីហ៊ុនសែនរដ្ឋមន្ត្រី ក្រសួងយុទ្ធធរលោកសខេងរដ្ឋមន្ត្រីក្រសួងយុទ្ធក្រសួងលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកអងវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុទ្ធធរហើយនិងលោកប្រាក់សុខុនប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកែវរេមីប្រធានគណៈកម្មាប្រធានគណៈមេធាវីកម្ពុជាលោកសួនវិសាលនិងតំណាងកម្ពុជាប្រចាំនៅអង្គការសហប្រជាជាតិលោកនីសំអល បាទអង្គការអន្តរជាតិមានមូលដ្ឋាននៅអឺរ៉ុបទាំងនេះក៏សម្គាល់ថាការចាប់ខ្លួនលោករងឈុនកើតឡើងក្រោយពេលដែលលោកហ៊ានចេញសេចក្តីថ្លែងការណ៍ជំនួសប្រជាពលរដ្ឋដែលត្អូញត្អែរពីការបាត់បង់ដីស្រែដោយសារតែការបោះបង្គោលព្រំដែននៅក្នុងខេត្តត្បូងឃ្មុំលើកពីនេះទៀតការចាប់ខ្លួនលោករងឈុនបានធ្វើឡើងភ្លាមៗក្រោយលោកផ្ដល់សម្ភាសឲ្យសារព័ត៌មានដោយពិភាក្សាបន្ថែមទៅលើការត្អូញត្អែររបស់ប្រជាពលរដ្ឋនិងការឆ្លើយតប ទៅនឹងសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលដែលចាត់ទុកការលើកឡើងពីកង្វល់របស់ប្រជាពលរដ្ឋនោះថាជាព័ត៌មានមិនពិត
បាទមន្ត្រីសិទ្ធិមនុស្សរបស់រដ្ឋាភិបាលនិងជាអ្នកនាំពាក្យក្រសួងយុតិធម៌លោកជិនម៉ាលីនប្រាប់អាស៊ីសេរីកាលពីថ្ងៃសុក្រដោយហៅការជំរុញឲ្យដោះលែងលោករងឈុននេះថាជាការធ្វើឡើងដើម្បីការពារកូនជឹងរបស់អង្គការអន្តរជាតិទាំងនោះឲ្យរួចផុតពីការទទួលខុសត្រូវតាមផ្លូវច្បាប់ តែទោះបីយ៉ាងណាក៏ដោយមានអង្គការអន្តរជាតិនិងសហជីពអន្តរជាតិធំៗជាច្រើនបានចេញសេចក្តីថ្លែងការណ៍អំពាវនាវជាបន្តបន្ទាប់អំពាវនាវឲ្យដោះលែងនិងទម្លាក់បទចោទប្រកាន់ប្រឆាំងនឹងលោករងឈុនជាបន្តអង្គការទាំងនោះអំពាវនាវរដ្ឋាភិបាលធានាថាការអ្នកការពារសិទ្ធិមនុស្សអាចបំពេញសកម្មភាពសិទ្ធិមនុស្សស្របតាមច្បាប់របស់ពួកគេដោយគ្មានការភ័យខ្លាចចំពោះការសងសឹកនិងការយាយីពីប្រព័ន្ធយុត្តិធម៌នៅកម្ពុជា បាទខ្ញុំបាទសូមកែតម្រូវបន្តិចរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពពេលនាពេលបច្ចុប្បន្ននេះគឺលោកកើតរិទ្ធបាទមិនមែនលោកអង្គវងវឌ្ឍនាទេបាទលោកនាងកញ្ញាជាទីមេត្រីអ្នកវិភាគនិងមន្ត្រីគណៈបកប្រឆាំងរិះគន់លោកហ៊ុនសែនថាការនិយាយពីការថែរក្សាសន្តិភាពដោយលោកកំពុងតែលើកឡើងដល់សពថ្ងៃនេះគឺជាសន្តិភាពខ្លាំងខ្លាយឬជាសន្តិភាពភ្នូខ្មោចបាទប្រតិកម្មបែបនេះធ្វើឡើងក្រោយពេលដែលលោកហ៊ុនសែនថ្លែងនៅក្
ាតនៃក្តីសង្ឃឹមនៅថ្ងៃទី9ខែសីហានេះដោយអំពាវនាវឲ្យបណ្ដាប្រទេសនានារួមគ្នាថែរក្សានឹងការកសាងសន្តិភាពនិងសន្តិសុខដែលលោកថាជាអាទិភាពខ្ពស់បំផុតសម្រាប់ប្រទេសនីមួយៗបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការីយ៉ារាយការណ៍ជុំវិញព័ត៌មាននេះនិវិភាកនឹងមន្ត្រីបកប្រឆាំងលើកឡើងថាការថែរក្សាសន្តិភាពដោយការរំលាយគណបកប្រឆាំងនិងចាប់មនុស្សដាក់គុកដែលគ្មានមូលដ្ឋានច្បាប់ដោយដល់រដ្ឋាភិបាលកំពុងតែធ្វើសពថ្ងៃនេះមិនមែនដើម្បីថែរក្សាសន្តិភាពនោះទេផ្ទុយទៅវិញគឺដើម្បីថែរក្សាអំណាចលហ៊ុនសែននិងបកពួករបស់លោកតែប៉ុណ្ណោះនិវិភាកនយោបាយលោកកំសុកលើកឡើងថាសង្គមមួយដែលមានសន្តិភាពពិតប្រាកដត្រូវមានយុត្តិធម៌សង្គមសេរីភាពនិងប្រជាធិបតេយ្យប៉ុន្តែលោកថាសង្គមកម្ពុជាសពថ្ងៃពោពេញដោយភាពអយុត្តិធម៌សិទ្ធិបរតកំពុងរងការរំលោភបំពានពីក្រុមអាជ្ញាធរហើយបញ្ហាព្រំដែនក៏ត្រូវបរទេសជិតខាងរំលោភបំពានដែរដូច្នេះកម្ពុជាសពថ្ងៃគ្មានសន្តិភាពពិតប្រាកដនោះទេលោកអះអាងថាមេដឹកនាំផ្ដាច់ការតែងតែយកពាក្យសន្តិភាពនិងអធិបតេយ្យមកបិទបាំងហើយបន្លំបរតប្រយោជន៍ប្រជារាស្ត្រនិងប្រទេសជាតិមិនអាចធានាបានហើយសិទ្ធិរបស់ពួកគាត់មិនអាចប្រើប្រាស់បានទៀតលោកគ្មានសន្តិភាពទេដោយសារតែមនុស្សជាទូទៅកាន់តែរងនៅអយុត្តិធម៌មានភាពក្តៅក្រហាយក្នុងចិត្តហើយចង់តែតវ៉ានឹងរកការផ្លាស់ប្ដូរប្រទេសជាតិទៅកាន់យុត្តិធម៌និងប្រជាធិបតេយ្យលោកកឹមសុខរិះគន់បែបនេះក្រោយពីលោកហ៊ុនសែនថ្លែងនៅក្នុងមហាសន្និបាតនៃក្តីសង្ឃឹមដោយប្រាប់ទៅមេដឹកនាំក្នុងពិភពលោកដោយលោកហ៊ុនសែនសម្ដែងមោទនភាពថាការកសាងការថែរក្សាសន្តិភាពនិងសន្តិសុខនៅលើសកលលោកនេះគឺជាមូលដ្ឋានគ្រឹះមិនអាចខ្វះបានសម្រាប់ការអភិវឌ្ឍមេដឹកនាំដែលរងការរិះគន់ថារំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យរំនេះលើកឡើងដែរថាការកសាងនិងថែរក្សាសន្តិភាពគឺជាបញ្ហាអាទិភាពខ្ពស់បំផុតសម្រាប់ប្រទេសនីមួយៗសន្តិភាពមិនអាចសម្រេចបានដោយឯកឯងនោះទេយើងត្រូវជំរុញការចេះស្រឡាញ់គ្នាទៅវិញទៅមករាល់គុណនិងតម្លៃនិងការគិតគូរពោះដល់មនុស្សជាតិរួមរស់ជាមួយគ្នាដោយសន្តិភាពនិងសុខដុមការគោរពភាពចម្រុះនៃជំនឿសាសនានិងវប្បធម៌នៅក្នុងនិងរវាងសង្គមជាតិទាំងមួយឆ្លើយតបនឹងបញ្ហានេះតំណាងរាជគណៈបកសង្គ្រោះជាតិដែលកំពុងតែរស់នៅក្រៅប្រទេសវិញលោកអំសំអានយល់ថាសន្តិភាពដែលលោកហ៊ុនសែនទាមទារឲ្យរសារនោះគឺជាសន្តិភាពភ្នោខ្មោចតែប៉ុណ្ណោះដោយសារតែបរដ្ឋគ្មានសិទ្ធិបញ្ចេញមតិបាត់បង់ដីធ្លីនិងត្រូវបង្ខំចិត្តធ្វើចំណាកស្រុកទៅរកការងារធ្វើនៅក្រៅប្រទេសហើយប្រឈមនឹងការធ្វើបាបជាដើមលោកបន្តថាសន្តិភាពសពថ្ងៃនេះគឺមានសម្រាប់តែគ្រួសារនិងបកពួកលោកហ៊ុនសែនមួយក្រុមតូចតែប៉ុណ្ណោះប៉ុន្តែប្រជាពលរដ្ឋស្ទើរពេញមួយនគរកំពុងតែជួបគ្រោះថ្នាក់តំណាងរាជគណៈបកប្រឆាំងរូបនេះស្នើទៅលោកហ៊ុនសែនស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញបើចង់រក្សាសន្តិភាពមែននោះ
ហើយបើយើងអត់មានប្រជាធិបតេយ្យផងតើយើងមានសន្តិភាពពីណាមកសន្តិភាពហ្នឹងសន្តិភាពផ្លូវខ្មោចដោយនៅកូរ៉េខាងជើងហ្នឹងឯងដូច្នេះមានដំណំត្រូវគិតពីសិទ្ធិសេរីភាពប្រជាធិបតេយ្យសិទ្ធិការគោរពសិទ្ធិមនុស្សហើយនឹងឲ្យទៅម៉េចឲ្យរកការងារឲ្យប្រជាពលរដ្ឋហ្នឹងបានធ្វើនៅស្រុកក្នុងស្រុកកុំឲ្យចំណាក់ស្រុកហើយនឹងកុំធ្វើបាបប្រជាពលរដ្ឋតាមរយៈការរឹបអូសយកដីធ្លីរបស់ប្រជាពលរដ្ឋនិងការបំផ្លាញទុនធានធម្មជាតិនៅកម្ពុជានេះវិភាគលើកឡើងថាសន្តិភាពរបស់កម្ពុជាក្រោមការដឹកនាំបែបផ្ដាច់ការរបស់លោកហ៊ុនសែននេះគឺធ្វើឲ្យប្រជារស់នៅក្នុងសភាពភ័យខ្លាចនិងទុកព្រួយសន្តិភាពពិតប្រាកដនោះគឺមិនមែននិយាយផ្ចង់ឈ្មោះទៅត្រឹមតែការទម្លាក់អាវុធតែម្យ៉ាងនោះទេវាមានន័យជ្រាលជ្រៅដល់ការរក្សាក្តីស្ងប់សតិអារម្មណ៍មានក្តៅក្រហល់ក្រហាយរបស់ប្រជារាស្ត្រនៃសង្គមជាតិថែមទៀតផងភាពស្ងប់សុខក្នុងសង្គមមួយដែលអាចកើតមានឡើងបានលុះត្រាតែមេដឹកនាំឈប់លោភលន់ឈប់លំមុំអំណាចឈប់ដើរតួកាច់សាហាវហើយងាកមកប្រកាន់នៅទស្សពិតរាជធរដែលជាធរទាំង10ក្នុងគម្ពីរភាពជាអ្នកដឹកនាំឡាម្យ៉ាងវិញទៀតនៃសន្តិភាពតាមវចនានុក្រមខ្មែររបស់សម្ដេចសង្ឃរាជជួនណាតវិញគឺមានន័យថាសេចក្តីស្ងប់សេចក្តីសានត្រានដំណើរជាសះនឹងគ្នាជាដើមរីឯនៅកម្ពុជាវិញក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះលោកហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិដែលមានអ្នកគាំទ្រជិតពាក់កណ្ដាលប្រទេសវិបង្ក្រាបចាប់ចងបរតដាគុករួមទាំងសកម្មជនបកប្រឆាំងឬអ្នករិះគន់ឥតស្លាកស្លានកាលពីថ្ងៃទី12កុម្ភៈសហភាពអឺរ៉ុបបានសម្រេចភ្ជាប់ប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ពីកម្ពុជានិងបំផ្លាញលទ្ធិប្រជាធិបតេយ្យធ្ងន់ធ្ងរបើគ្មានការប្រែប្រួលទេនៅថ្ងៃទី12សីហាខាងមុខកម្ពុជានឹងបាត់បង់ EBA 20% នេះជាផ្លូវការខ្ញុំទីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងការអំពាវនាវឲ្យប្រជាពលរដ្ឋអ្នកពាក់ព័ន្ធទាំងអស់ពីថៃរសាសន្តិភាពដែលលោកនាយករដ្ឋមន្ត្រីលើកឡើងម្ដងហើយម្ដងទៀតនេះហើយនៅពេលនេះយើងក៏បានភ្ជាប់ខ្សែទូរស័ព្ទទៅប្រជាជនយុហុតខេមចារោដែលព្រះអង្គកំពុងតែគង់នៅប្រទេសបារាំងសប្ដាហ៍ថ្ងៃនេះដើម្បីលោកព្រះអង្គមានថេរការបកស្រាយនៅបញ្ហាមួយចំនួនដែលកំពុងកើតមាននៅក្នុងសង្គមខ្មែរតាក់ទងនឹងបញ្ហាសន្តិភាពតាក់ទងនឹងការធ្វើយ៉ាងម៉េចឲ្យមានសិទ្ធិសេរីភាពបច្ចេកមតិតាក់ទងធ្វើយ៉ាងម៉េចឲ្យសង្គមនឹងមានការរីកចម្រើនមានសិលធម៌សង្គមខ្ពស់ខ្ពស់ឡើងវិញជាជាងការបង្ក្រាបគ្នាទៅវិញទៅមកដើម្បីយកឈ្នះតែរៀងខ្លួនហើយអ្នករងទុក្ខគឺប្រជាពលរដ្ឋក្រីក្រប្រជាពលរដ្ឋដែលមិនមានអំណាចហើយគ្រាន់តែសម្ដែងមតិពួកគាត់គ្រាន់សម្ដែងមតិដើម្បីឲ្យមានយុត្តិធម៌នៅក្នុងសង្គមក៏ត្រូវមានការធ្វើទុកបំណិញមានការចោទប្រកាន់ចាប់ចងដាក់ពន្ធនាគារនោះជាដើមហើយការចាប់ចងដាក់ពន្ធនាគារការគំរាមកំហែងការធ្វើទុកបុកម្នេញនេះមិនមែនធ្វើឡើងតែចំពោះទៅលើកម្លាំងបរិសុទ្ធមានកម្លាំងមាំនោះទេសូម្បីតែស្ត្រីដែលជាយុវតីទុនខ្សោយក៏រងការវាយដំច្រំធាក់ពីសំណាក់សមត្ថកិច្ចដែលមានកម្លាំងខ្លាំងក្លាដោយឥតត្រាប្រណីឡើយចំពោះការអ្នកដែលចេញមុខតវ៉ាទាមទាររកសន្តិភាពរកយុត្តិធម៌នៅក្នុងសង្គមនោះសូម្បីតែប្រសង់ក៏រងការធ្វើទុកបុកម្នេញមានការឃុំខ្លួនមានការចាប់ប្រកាយហើយមានការរារាំងមិនអោយចេញចូលរួមតវ៉ាជាមួយនឹងពុទ្ធបរិស័ទដែលកំពុងតែមានទុក្ខវេទនានៅក្នុងសង្គមបច្ចុប្បន្ននោះដែរបាទឥឡូវនេះខ្ញុំបាទសូមខ្ញុំគណៈសូមថ្វាយបង្គំប្រជាជនយុហុតខេមចារោសូមថ្វាយបាយថ្វាយបង្គំផងសូមចម្រើនពរមកបងគណៈព្រះអង្គព្រះអង្គមួយរយៈពេលនេះខ្ញុំគណៈបានសង្កេតឃើញព្រះអង្គបានសរសេរផុសនៅលើទំព័រ Facebook របស់ព្រះអង្គនេះច្រើនណាស់តាក់ទងនឹងបញ្ហាសង្គមតាក់តោនឹងបញ្ហាសន្តិភាពតាក់ទោនឹងការអភិវឌ្ឍតាក់ទោនឹងធ្វើម៉េចឲ្យប្រជាពលរដ្ឋពុទ្ធបរិស័ទនឹងមានសេចក្តីសុខនៅក្នុងសង្គមឯជាដើមក្នុងនោះព្រះអង្គក៏បានសរសេរផងដែរខ្ញុំបានអានមុននេះបន្តិចថាព្រះអង្គសរសេរថាកម្លាំងមហាជនគឺជាកូនសោពិតប្រាកដក្នុងការបញ្ចប់វិបត្តិនយោបាយនៅកម្ពុជាហើយប្រជាពលរដ្ឋរួមគ្នាក្រោកឈរឡើងឲ្យបានច្រើនលានអ្នក
ព្រមគ្នានោះនឹងទទួលបានជោគជ័យនៅអ្វីដែលពួកគាត់ចង់បានពួកគាត់ចង់ទាមទារឲ្យមានការកើតឡើងនៅក្នុងពេលបច្ចុប្បន្ននិងពេលខាងមុខទៀតនោះតើក្នុងន័យនេះតើព្រះអង្គបានសង្កេតឃើញទៅលើទិដ្ឋភាពសង្គមបច្ចុប្បន្ននេះមានស្ថានភាពបែបណាហើយនឹងវាផ្ដល់នឹងបច្ច័យអាក្រក់យ៉ាងម៉េចចំពោះវាសនាអនាគតប្រទេសជាតិមួយនេះបាទសម្រាប់ព្រឹត្តិការណ៍បច្ចុប្បន្នយើងនេះវាជាការអូសបន្លាយនៃព្រឹត្តិការណ៍ដូចច្រើនជាបន្តបន្តតាំងពីជាង3ឆ្នាំមកហើយ4ឆ្នាំមកហើយបងប្អូនណាតាំងពីការចាប់ណាជាពិសេសនៅបងប្អូនព្រឹត្តិការណ៍ដ៏ធំមួយគឺចាប់លោកកឹមសុខាបងប្អូនណាប្រធានគណៈបកសង្គ្រោះជាតិការរំលាយគណៈបកសង្គ្រោះជាតិណាការយកអំណាចទាំងអស់ដែលប្រជាពលរដ្ឋយ៉ាងច្រើនមិនបើមិនពាក់កណ្ដាលផងទេច្រើនជាងពាក់កណ្ដាលបើសិនជាមានការបោះឆ្នោតឲ្យបានត្រឹមត្រូវនោះណាឆ្ងាយជាងពីពាក់កណ្ដាលហើយក៏យកទៅចែកអីឲ្យគណៈបកទូចៃណាដែលរះមិនបានបោះឆ្នោតឲ្យនឹងគឺជាការមិនត្រឹមត្រូវជាកំហុសឆ្គងនឹងខ្លាំងណាស់ធ្វើឲ្យមានការបែកបាក់ជាតិណាបាត់បង់នៅឯកភាពជាតិបងប្អូនរហូតមកដល់សប្តាហ៍ថ្ងៃនេះបងប្អូនហើយព្រឹត្តិការណ៍ដែលច្រើនទៀតការចាប់ចងការបំបិតមាត់ពួកសកម្មជននយោបាយឬក៏ថាសង្គមស៊ីវិលឬក៏ថាអ្នកតស៊ូមតិដើម្បីយុត្តិធម៌ក្នុងសង្គមច្រើនណាស់ណាដែលត្រូវរងគ្រោះនៅអំពើឈ្លានពានសង្កត់សង្កិននឹងយាយីនឹងបងប្អូនអញ្ចឹងមកពីស្អីហេតុណាស់បងប្អូនរកហេតុដើមមកគឺមកពីកម្ពុជានឹងមិនបានអនុវត្តតាមរដ្ឋធម្មនុញ្ញដែលបង្កប់ឲ្យប្រតិបត្តិលទ្ធិប្រជាធិបតេយ្យសេរីភូបកបងប្អូនឥឡូវនេះការប្រតិយ្យស្ដែងគឺវាទៅជាឯកបកបងប្អូនហើយការបោះឆ្នោតអីទាំងអស់យើងបាននិយាយថាំងពីថ្ងៃបោះឆ្នោតមុនបោះឆ្នោតបន្តិចផងបោះឆ្នោតហើយអីចឹងថាការបោះឆ្នោតនឹងមិនត្រឹមត្រូវទេមិនអាចយកជាការបានទេហើយយើងបានចាត់ទុកថាជាមុខខៈទៀតផងណាបងប្អូនយើងបាននិយាយយើងបានសរសេរបងប្អូនហើយយើងអត់មានដូរទេគំនិតនឹងបងប្អូនវាច្បាស់ថាអញ្ចឹងដូច្នេះតាមពិតនោះនិយាយដល់កម្រិតនោះជ្រៅនោះគឺថាស្ថាប័នជាតិសពថ្ងៃនេះនីតិបញ្ញត្តិនីតិប្រតិបត្តិណាតុលាការអីទាំងអស់ហ្នឹងគឺជាស្ថាប័នដែលមិនស្របច្បាប់ទេមិនត្រឹមត្រូវទេបងប្អូនបងប្អូនយើងហៅថាក្លែងក្លាយបងប្អូនពីព្រោះมันកើតចេញពីឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរជាច្រើននោះទេបងប្អូនការបោះឆ្នោតនោះមិនត្រឹមត្រូវទេពីព្រោះបានបំពេញណារំលាយគណៈបកដ៏ធំមួយដោយមិនទំនងបងប្អូនដោយមិនសមហេតុផលដែលมันអាចយកទទួលបានទាំងពីប្រជាពលរដ្ឋខ្មែរទាំងពីសហគមន៍អន្តរជាតិបងប្អូនគ្រប់គ្នាដឹងហើយបងប្អូនដូច្នេះយើងចេះតែនិយាយទៅទេថាមានរដ្ឋាភិបាលណាមានអាជ្ញាធរមានច្បាប់អីនៅស្រុកខ្មែរប៉ុន្តែទាំងអស់ហ្នឹងតាមពិតខ្លាំងខ្លាយទេបងប្អូននេះនិយាយឲ្យសុក្រិតណាបងប្អូននិយាយដល់ជំរឿនបងប្អូនការពិតគឺអញ្ចឹងបងប្អូនដល់អញ្ចឹងទៅវាបង្កើតការបញ្ហាគ្រប់យ៉ាងទាំងអស់ធ្វើអីសម្រាប់កិច្ចការអីធំធំក៏ដូចជាពិសេសសម្រាប់ការតាក់ទងរឿងទឹកដីក៏ដោយបងប្អូនព្រមដែនអីទាំងអស់ណាបងប្អូនគឺថាធ្វើដោយស្ងាត់ស្ងាត់ធ្វើដោយរបៀបលាក់លៀមអត់មានការជជែកពិភាក្សាគ្នារវាងគណៈបកធំធំអីអត់មានទេបងប្អូនអញ្ចឹងហើយបានជាប្រជាពលរដ្ឋមិនសប្បាយចិត្តមិនទុកចិត្តមិនអស់ចិត្តហើយមិនជឿថាមានយុត្តិធម៌ទេបងប្អូនហើយសម្បីប្រជាពលរដ្ឋនៅតាមជ័យដែនក៏អះអាងក៏ថ្លែងអំពីការមិនធម្មតាអំពីការបាត់បង់ទឹកដីរបស់ខ្មែររបស់ខ្លួននៅតាមជ័យដែននោះច្រើនកន្លែងបងប្អូនហើយក៏បង្កើតទៅជាបញ្ហាមកពីមិនមានគណៈបកធំគណៈបកដែលមានកម្លាំងប្រហែលគ្នាអីចឹងដើម្បីតទល់ដើម្បីនិយាយជជែកគ្នានៅក្នុងរដ្ឋសភានោះបងប្អូនដូចប្រទេសប្រជាធិបតេយ្យសេរីបកសេរីពហុបកដទៃទៀតក្នុងសកលលោកជាគំរូបងប្អូនយើងមិនមើលគេកណាហើយតែយើងមិនជជែកគ្នានៅក្នុងរដ្ឋសភាមិនតទល់គ្នាមិននិយាយឲ្យច្បាស់ឲ្យភ្លឺឲ្យមានដំណាភាពប្រហែលមនុស្សមិនអស់ចិត្តមនុស្សមានការមានកំហឹងមានការអន់ចិត្តហើយធ្វើការតវ៉ា
นะต่อว่านึกตามทีสาธารณะนึกตามนึกตามถนนเอจังเติงจากถนนเอจังปัจจัยนี้ก็จะสิทธิระบบรัฐมาปะนองการบัญชีมาเตะนองการสำแดงชันเตะระบบล้วนสิทธิเทเนียนองรัฐธรรมนูญมาปะปัจจัยหามกีเตะมาปะลงรองชนก็ได้นานาทีก็ได้มาปะกันนะเตะโตหนึ่งการสวายโรคยุทธทอเตะโตหนึ่งเรื่องซ่อนตะเพียบในขนมสังกุมปัจจุบันได้มาเตะเซ็งๆปชีพรสแต่งกลายปฏิให้หนึ่งมันเตะองการสังกุมสิเวมูจำนวนสกามปัจจุนคางสึกกลางที่คางสหชีพกรรมก็ปรุงแดนไอจะดาบนั่งมือเคยท้าสังคมสับไงนี่กลุ่มปุ่งตายจบบุกจบบอแต่ดาวิกาปราบเปื่อหังซาหมดทายโยฉบับกรุบฉบับกบันตายกาอานแบบตัวคือตุ้ยปีฉบับแต่งอ่ะประชาชนบางไม่ได้กบานมีเหตุการณ์เลือกหลังได้ท้าสันตะเพียบได้เกิดมีนสับไงนี่คือจีสันตะเพียบคลายคลายจีกากรุบสติมุคลายคลายจีปจีตะปไตยคลายคลายในเรื่องขนมสังคมยังปัจจุบันนี่กบันตายลูกในยุโรปไตรฮุนแซนกาปีปรกไม่นิ่งตึมทลายทำไมนั่งท้าลูกปฏิจิตสับไงนี่คือจีสนาได้ระบบลูกได้บานคัดคอมกอสังสันตะเพียบได้จีสันตะเพียบมวยบานมาได้กับรอก็ปัจจัยตัวตัววิ่งเนี่ยสิ่งที่กีธาสันตะเพียบสอบไงนี่จีสันตะเพียบพนุขมาจีสันตะเพียบคลายคลายให้โดยปัจจุบันมีธนาคารประธานยังจังการปิวเนื้อระบบลูกในยุโรปในฮุนแซนเอาไทยรัสซาจูรุมไทยรัสซาสันตะเพียบกรมบังกอจุ่มลูกกรมบังกอสังเครียมนี่มีในยังไม่ได้ประชาชนสังเกตคือยังไม่ได้มีซ่อนเพียบสัญญาสอบท้ายนี่มีซ่อนเพียบสัญญาไอ้ไทยรัสซาบ้านที่เตียนสมบูรณ์ซ่อนเพียบมีซ่อนเพียบได้บังคับบังคับมีอะไรมาตัดเสียมีกำลังปฐมาจะจองเรื่องหนึ่งจะซ่อนเพียบคล้ายคล้ายจะสปะนิมิตบางพอนะยังตรการซ่อนเพียบได้สมัยชัดนะปีเจียบรอดสมัยชัดเป็นชัดหนึ่งรอนึกน้องสันติเพียบน้องการสงบเงียบสลดสลดนี่มาพออันนั้นมันได้ยังจองบ้านพอได้แล้วมันแบนได้มาพอพอเยาวราชทำไมน้องพิจารณาลูกสอบไงหนึ่งมันสบายใจติดอาตมาเห็นท่ามันใจเยี่ยงไปสับเพียร้อยใจมาพอพอเยาวราชทำไมได้มันสบายใจหนึ่งการกรุบกรองโดยได้เกี่ยวกับพงศ์ทวีในสอบไงนี่มาพออาตมาปันประมาณมันใจเยี่ยงไปสับเพียร้อยใจพอได้พิจารณาเนี่ยคลายเนี่ยเพย์โดยสาเกบัมพัดบัมพย์สังกัดสังกันกลมเรียมจับจองดักกบชวะไอ้ตัวอ่อนนั่งมาพอจังสันติเพียบนั่งโยจิกาเหมือนบานเตสันติเพียบนั่งโดยเนื้อเลือดนมเพลิงนั่งมุกแต่ทุกเกี่ยมันขันมาพอมุกแต่ทุกมาพอยื่นตรการสันติเพียบโดยสมองสมัยมาพอไอ้ในอัธปไตยเพียบไปเลยนึกอัดเมียนเตะมาแต่เซอให้ดึงอัดนั่งเมียอัธปไตยบกกลมาพอนะมันเป็นอัธปไตยเชียดเตะมาพอให้ใส่ที่ในฉบับไอ้ทั้งอ่อนนั่งโดยลงยืนไหมนั่งมันเป็นในเทรัตไอ้ที่คือในเทมอดมาพอนะตุลาการนั่งตุลาการในอัตเมียนไอ้กระดิกตัวแต่ซ้อมมาพอตุลาการระบบป้าระบบเนี่ยการอำนาจนะมาพอตัวตามแต่เนี่ยการอำนาจได้ขาดมาพอมวยร้อยพี่ร้อยมาพอโดยในยุทธการอัตมาเตมาพออัตเมียนยุติทอเตบาตุลาการมันไอเกลิกมันเบียนรกจะยุติทอไอบานเตนะดาวธนาเชียดก็ได้ดาวพระเชียวปรดก็ได้สมาพอเมียนแต่จุดในเมียนแต่การคุยคาดพาวประโยชน์เชียดมาพอตุลาการมันไอเกลิกรถทอมันนุ้งใจฉบับนะถ้าจะเมียนตาใจอมนายไปนะมาพอนิเตกัญญาณิเตกปฏิบัติมันตุลาการได้เมียนตลอดยาเพียบเมื่อเนี้ยตัววิ่งตัวมองมาพอเอาเมียนตลอดยาเพียบอ้อยมือขี้เนี่ยก็อ้อยเนี่ยนะชิโร่ตื่นนาบานมาพอขนาดโดยเฉพาะยังอัดเมียนเตะตัวอ่อนหนึ่งมาพอโดยเฉพาะเกี่ยงใจนั่งในใจอ้อยจะรู้ไปมาเตะมาพอคืออัดบานกาอีตัวอ่อนมาพอแต่ยังปีฉบับยังปีในเตะรอดเองจังยังปีอัฐปไตยเพียบไปจังคืออัดเมียนอีตัวอ่อนมาพอคืออัฐปไตยบกกลมาพอคือยึดติดทอสำหรับบกกลสำหรับปะปุ้นนะมาพอพลอซ่ามาพอเรื่องแต่งจังไอ้มาสำหรับปะรบกวนแต่ปนนกมาพอโดยเฉพาะมันไอ้ในบานเตมันไอ้เราไอ้กับเพียบเจียดสักษาเจียดบานเตมาพอจังเราจะมีการแก้จะบำบัดหายหนึ่งหายได้ทั่วข้อจังอ่อนนั้นคือท้า
trâu tờ lọc tờ rô bà chia thơ bà tay xe rây bà hụ bạ chạy xe đáy mên mà phô. Rồi miên cá bọt nó chia thơ mây trâm trâu mà phô. Đưa miên sở thà bàn chết mũi đầy trâm trâu sọp chá bạc mà phô chá lọc bánh chăng. ໃນຊັ້ນແຕ່ຂອງປະຊາພິບາລຫນຶ່ງແຕ່ສັນຕິພິບຄ້າຍໆມີແຕ່ສັນຕິພິບພະໂນຂ້າມຫຼືດໍາໃບອ້າຍມີລັດຖາພິບາລ 1 ແດ່ກໍຮູບສິດປະຊາພິບາລຄິດຄູປະຊາພິບາລປະກາດນັ້ນຄືຖ້າມາຕົວຫນຶ່ງປີນີ້ມັນອາດຖືເອໄວ້ບານ